ឯកឧត្តមឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនិងជាមេបញ្ជាការកងទ័ពជើងគោកនិងមានការអញ្ជើញចូលរួមពីឯកឧត្តមមរាប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី4ខែមករាឆ្នាំ2020បានអញ្ជើញបញ្ចុះបឋមសិលាអគារទីបញ្ជាការថ្មីនិងបិទវគ្គវឹកវើននៅទីបញ្ជាការកងពលតូចអន្តរាគមន៍លេខ14ដែលមានទីតាំងស្ថិតក្នុងឃុំថ្នោតជុំស្រុកក្រកោខេត្តពោធិ៍សាត់ឯកឧត្តមឧត្តមសេនីយ៍តូគឹមសីងនមេបញ្ជាការកងពលតូចអន្តរាគមន៍លេខ14បានថ្លែងជំរាបជូនថាដោយបានការយកចិត្តទុកដាក់ពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាក្រសួងការពារជាតិអគ្គមេបញ្ជាការជាពិសេសក្រុមការដឹកនាំបញ្ជាចង្អុលផ្ទាល់របស់ឯកឧត្តមឧត្តមសេនីយ៍ឯកអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកនាពេលថ្មីៗនេះបានជួយឧបត្ថម្ភឃ្លាំងផ្ទុកគ្រាប់មួយខ្នងមានបណ្ដោយ28ម៉ែត្រទទឹង8ម៉ែត្រនិងទីបញ្ជាការថ្មីមួយខ្នងកម្ពស់2ជាន់ដែលបានបញ្ចុះបឋមសិលាព្រមទាំងបានឧបត្ថម្ភថវិកា $12,000អាមេរិក40លានរៀលប្រេងម៉ាស៊ូត1500លីត្រនិងគ្រឿងឧបភោគបរិភោគជាច្រើនទៀតស្ដែងចេញពីការយកចិត្តទុកដាក់និងកិត្តគូសុខទុក្ខដល់នាយនីរងនៅពលទាហាននោះគឺនៅក្នុងឆ្នាំ2019អង្គភាពកងពលតូចអន្តរាគមន៍លេខ14ដំណើរការបើកវគ្គវឹកវើនបានចំនួន6វគ្គក្នុងនោះវឹកវើនផែនការ4វគ្គនិងវឹកវើនដោយម្ចាស់ការបាន2វគ្គវគ្គវឹកវើននីមួយៗផ្ដោតសំខាន់លើខ្លឹមសារចិត្តសាស្ត្រការងារយោធាការងារស៊ើបការនិងយុទ្ធវិធីថ្មើរជើងព្រមទាំងបានបញ្ជូនទៅសិក្សាក្នុងប្រទេសបាន51នាក់និងក្រៅប្រទេស31នាក់ចំពោះទិសដៅក្នុងឆ្នាំ2020នេះអង្គភាពកងពលបន្តបើកវគ្គវឹកវើនបំពេញយុទ្ធវិធីថ្មើរជើងបំពេញមេបញ្ជាការជំនាញបញ្ជូនសារជំនាញការពារអាកាសនិងពាក់កណ្ដាលរៀបរយមានប្រសាសន៍ក្នុងពិធីនោះឯកឧត្តមឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនិងជាមេបញ្ជាការកងទ័ពជើងគោកក៏បានពំនាំក្នុងការផ្ដាំផ្ញើនិងសួរសុខទុក្ខនាយនារងនិងពលទាហានព្រមទាំងគ្រួសារពីសំណាក់សម្ដេចតេជោដោយបានថ្លែងថាសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍដែលកើតមានរហូតមកដល់ពេលនេះគឺមិនមែនបានមកដោយចៃដន្យនោះទេគឺពុះពៀរគ្រប់ឧបសគ្គរាប់មិនអស់ហេតុនេះឲ្យនាយទាហានរងនិងពលទាហានទាំងអស់អរគុណសន្តិភាពឯកឧត្តមឧត្តមសេនីយ៍ឯកបានថ្លែងបន្តទៀតថាកងកម្លាំងប្រដាប់អាវុធគឺជាធនធានជាកម្លាំងស្នូលដ៏មានឥទ្ធិពលក្នុងការរួមចំណែករក្សាការពារបូរណភាពទឹកដីនិងប្រជាពលរដ្ឋដែលជាគោលដៅចម្បងនិងយ៉ាងសំខាន់របស់ប្រមុខរាជរដ្ឋាភិបាលក៏ដោយក្រសួងការពារជាតិនាពេលនេះក៏ដោយទៅថ្ងៃអនាគតត្រូវតែរួមគ្នាធ្វើរួមគ្នាដោះស្រាយនិងរក្សាការពារផលប្រយោជន៍ជាតិមាតុភូមិរបស់យើងឲ្យបានគង់វង្សតាមរយៈនេះសូមអោយនាយទាហានរងនិងពលទាហានគ្រប់ផ្នែកគ្រប់ថ្នាក់បន្តការខិតខំប្រឹងប្រែងវឹកវើរៀនសូត្រនិងជួយដល់ប្រជាពលរដ្ឋនៅពេលណាពួកគាត់មានតម្រូវការជួយដោះស្រាយត្រូវអនុវត្តទៅតាមទូនាទីភារកិច្ចប្រកបដោយប្រសិទ្ធភាពនិងតម្លាភាពជាមួយគ្នានោះត្រូវប្រកាន់ខ្ជាប់នៅក្រមសីលធម៌និងរួមគ្នាបង្ការទប់ស្កាត់និងវាយបកឲ្យបានទាន់សភាពការដែលប៉ុនប៉ងធ្វើឲ្យសង្គមកម្ពុជាធ្លាក់ក្នុងសង្គ្រាមនិងភាពអសកម្មនានានៅក្នុងខណៈនោះឯកឧត្តមឧត្តមសេនីយ៍ឯកបានប្រកល់បានសរសើរនិងលិខិតសរសើរដល់សិក្ខាកាមនិងផ្ដល់ជូនថវិកាមួយចំនួនដល់អង្គភាពកងពលតូចអន្តរាគមន៍លេខ14នាពេលនោះផងដែរ